ថ្ងៃនេះមកតេស្តភ្លើងជូនទៅដល់បងម្នាក់ដែលគាត់យកទៅ4 5ឈុតកន្លងមកនេះនៅខាងភោជនីយដ្ឋានមួយកន្លែងឥឡូវគាត់កំងប្រភេទកន្លហូតពីខ្ញុំទៅដោយសារខ្ញុំមានយូរហើយតែខ្ញុំទៅមិនបានមានពេលវេលាក្នុងការច្នៃជូនគាត់ណាមកបង្ហាញបន្តិចហើយក៏អរគុណបងនៅខាងច្បារអំពៅដូចគ្នាណាដែលបានយកទៅប្រើប្រាស់ទៅគិតថាចំណេញឥឡូវគាត់យកថែមនេះគឺជាសកម្មភាពដែលខ្ញុំបង្ហាញអំពីរបៀបនៃការប្រើប្រាស់និងតេស្តភ្លើងជូនគាត់មុនពេលយកអីវ៉ាន់ទៅឲ្យគាត់ប្រភេទនេះគឺកន្លោហូតហូតមកគឺហូតដាច់បងប្អូនទាំងអស់គ្នាមិនប្រភេទហូតតែមួយកណាត់ទេលើកទេហូតវឹងឆ្វោកមកគឺផុតតែម្ដងបងប្អូនទាំងអស់គ្នាណាគឺហូតមកផុតតែម្ដងហើយវាត្រូវជាមួយនឹងគូតឆ្នាំងត្រឹម4ទឹកចុះក្រោមហើយនឹងផ្ទះត្រឹម6ទឹកចុះក្រោមវាត្រូវទាំងអស់ឈុតនេះគឺឈុត70ដុល្លារអរគុណបងៗដែលបានមើលវីដេអូ។